គ្រូបង្វឹកក្រុមបាល់ទះពង្រូលខេត្តកំពង់ស្ពឺជឿជាក់ 70% លើកពានបាល់ទះ Slam Ball ឆ្នាំ2022អតីតអ្នកលេងបាល់ទះក្រៅផ្លូវការជំនាញក្បាលជើងនិងបច្ចុប្បន្នជាគ្រូបង្វឹកក្រុមបាល់ទះពង្រូលកំពង់ស្ពឺលោកសៅសមិទ្ធបានបង្ហាញអ្នកគាំទ្របាល់ទះភ្ញាក់ផ្អើលក្នុងការដឹកនាំក្រុមឈ្នះពីប្រកួតជាប់ៗគ្នាគឺឈ្នះលើក្រុមកោប្រៃកណ្ដាលមកឆ្វេងពីសិតទល់នឹងមួយសិននៅឈ្នះក្រុមអ្នកប្រៃវែងដូកដោពីសិតទល់មួយសិនជាក្រុមមានភារកិច្ចខ្ពស់ឡើងទៅចាំនៅវេបដៃប្រន់បើបន្តឈ្នះក្រុមដំរីសៀមរាបបន្ទាយឈើចំណុចនេះហើយទើបលោកសៅសមិទ្ធហៅឆាសមីនមានសង្ឃឹមឡើងវេបដៃប្រន់និងសង្ឃឹមរហូតដល់ 70% ក្នុងការលើកពានបាល់ទះ Slam Ball ដែលសហការរៀបចំដោយក្រុមហ៊ុនស្រាបៀអាន់ឆើក្រុមហ៊ុនស្បាយឌីជីថលនិងសហព័ន្ធកីឡាបាល់ទះកម្ពុជានៅថ្ងៃទី8ខែមករាឆ្នាំ2023ក្រុមលោកគ្រូឆាសមីតកម្ពុជានិងប៉ះជាមួយក្រុមដំរីសៀមរាបបន្ទាយឈើដែលលោកយល់ថាមិនពិបាកយកឈ្នះលើក្រុមរបស់លោកគ្រូលេងប្រុសឡើយលោករំពឹងខ្ពស់បែបនេះព្រោះសំអាងលើកត្តាធំៗ3ទី1សមត្ថភាពស្ម័តក្រុមពង្រូលកំពង់ស្ពឺបាន10ខាងដំរីសៀមរាបបាន7ទី2រនាំងកំពង់ស្ពឺបាន10ខាងដំរីសៀមរាបបាន7និងទី3ការការពារឬជើងក្រងកំពង់ស្ពឺ10គណៈដំរីសៀមរាបបាន7ប៉ុណ្ណោះចំណែកសមាជិករបស់ក្រុមពង្រូលកំពង់ស្ពឺមានកីឡាករល្បីៗដូចជាទូចអង្គរៈយន់ស្រែស្រែរាជវិចិត្រប៉ាសេនិងកៅសុធិរិនរីឯក្រុមដំរីសៀមរាបមានក្បាលដៃបន្ទាយឈើរូហាន់វ៉ាឡាំយ៉ៃ3ខមិនងៅបញ្ញានិងត្រីឆ្លាំងប៉ាសេបើក្រុមពង្រូលកំពង់ស្ពឺឈ្នះក្រុមដំរីសៀមរាបឬក្រុមដំរីសៀមរាបឈ្នះក្រុមពង្រូលកំពង់ស្ពឺនៅថ្ងៃទី8ខែមករាឆ្នាំ2023ពួកគេនឹងឡើងទៅចាំវគ្គប្តីប្រដូចគ្នាដែលនឹងធ្វើឡើងនៅថ្ងៃទី28ខែមករាឆ្នាំ2023គូបញ្ជាក់ដែរថាជ័យលាភីលេខ1ទទួលបានពាន1មេដាយមាសនិងប្រាក់រង្វាន់ $5,000 ជើងឯករងបានប្រាក់រង្វាន់$3,000លេខ3បានប្រាក់រង្វាន់$15,000រួមជាមួយរង្វាន់ផ្សេងៗជាច្រើនទៀត